អនុញ្ញាតគោរពជំរាបសួរចាប្រិមត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel សទ្ធិកា KH អីចានាយក្រាន់ប្អូនបង្កើតនាយពាក់មីច្រៀងបត់មិនអាចខត់ទេពីរស់ខ្លាំងមិនចាញ់តារាអាជីពចាប្រិមត្តប្រកាសជាបានស្គាល់ហើយតារាកំ pl ែងដែលមានឈ្មោះថានាយក្រាន់ចាគឺជាប្អូនបង្កើតចារបស់តារាកំ pl ែងនាយពាក់មីផងដែរចាកន្លងមកមហាជនជាច្រើនក៏បានជ្រាបថាតារាកំ pl ែងល្បីឈ្មោះពាក់មីមានប្អូនប្រុសចំនួន2នាក់ដែលដើរតាមកន្លងរបស់ខ្លួននោះគឺនាយក្រឿននិងនាយក្រាន់ដោយអ្នកទាំង3សិតសងតែមានសមត្ថភាពទេពកោសលខ្លាំងខ្លាំងនៅក្នុងវិស័យកំ pl ែងនិងផ្នែកផ្សេងផ្សេងទៀតជារៀងខ្លួនផងដែរយ៉ាងណាមិញបាននិយាយពីប្អូនប្រុសពៅរបស់នាយពាក់មីគឺនាយក្រាន់កន្លងទៅគឺមហាជនបានដឹងហើយថាលោកមិនត្រឹមតែពូកែសម្ដែងកំ pl ែងនោះទេតែលោកក៏មានសមត្ថភាពនៅក្នុងវិស័យចម្រៀងដែលអាចច្រៀងបានយ៉ាងពិរោះផងដែរចាស់ជាក់ស្ដែងថ្មីៗនេះអ្វីដែលកាន់តែធ្វើឲ្យមហាជនអ្នកគាំទ្ររបស់តារាកំ pl ែងរូបនេះចាប់អារម្មណ៍និងផ្ទុះការកោតសរសើរយ៉ាងខ្លាំងក្រោយពីឃើញការបកស្រាយបទចម្រៀងមួយបទដែលកំពុងតែពេញនិយមខ្លាំងនោះគឺបទមិនអាចខាត់ទេចានៅលើឆាកប្រគំតន្ត្រីមួយយ៉ាងពិរោះខ្លាំងមិនធម្មតាធ្វើឲ្យអ្នកគាំទ្រស្រែកហ៊ោគាំទ្រខ្លាំងមិនចាញ់តារាចម្រៀងអាជីពឡើយវីដេអូរបស់នាយក្រាន់បកស្រាយចម្រៀងនេះដែរត្រូវបានមហាជនអ្នកគាំទ្រធ្វើការចែករំលែកពេញបណ្ដាញសង្គមដោយភ្ជាប់ទៅនឹងពាក្យពេចន៍សរសើរជាច្រើនជាមួយនឹងសមត្ថភាពច្រៀងបានពិរោះរបស់លោកផងដែរចាសសូមអរគុណប្រិមត្តព័ត៌មានដែលនាងខ្ញុំបានលើកយកមកបកស្រាយនេះចាក៏បានបញ្ចប់បើសិនជាប្រិមត្តពេញចិត្តសូមធ្វើការចុច Like ហើយចុច Subscribe ដើម្បីទទួលបាននូវព័ត៌មានឬក៏ដំណឹងព្រមទាំងចំណែកដឹងថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។